9ដងនិងស្មើម្ដងក៏ធ្លាប់បដូរដៃគូប្រកួតរបស់ខ្លួនឲ្យសម្លាប់ចំនួន14ដងគឺជាកីឡាករនៅក្នុងក្លឹបប្រដាល់ម៉ងរុស្សីមរតកគុណខ្មែរខេត្តបាត់ដំបងគ្រូបង្ហាត់គឺលោកម៉ងណារុងលោកលោកស្រីនាងកញ្ញាក៏សូមណែនាំឲ្យស្គាល់កំពូលអ្នកប្រដាល់គុណខ្មែរសរិទ្ធិសីចំណែកឯដៃគូប្រកួតរបស់គេបង្គោលខៀវស្លៀកខោពណ៌ខៀវឈ្នោតសទម្ងន់69គីឡូក្រាមដូចគ្នាធ្លាប់ប្រកួតចំនួន113ដងឈ្នះ87ដងចាញ់21និងស្មើ5ដងគឺជាកីឡាករនៅក្នុងក្លឹបប្រដាល់សថវិសិតគ្រូបង្ហាត់គឺលោកនប់កាជិតស៊ីតផអេតលោកលោកស្រីនាងកញ្ញាក៏សូមណែនាំឲ្យស្គាល់កំពូលអ្នកប្រដាល់មួយថៃអូប៉ាសថវិសិបាទប្រិយមិត្តទស្សនិកជនជាទីមេត្រីបានជ្រាបអំពីការប្រកាសជូនពីលោកវ៉ុនរតនមនោរមអំពីសមត្ថភាពគូទាំងពីរដែលត្រូវធ្វើការប្រកួតនាពេលបន្តិចនេះនេះគឺជាការប្រកួតជុំចុងក្រោយសម្រាប់អ្នកទាំងពីរហើយសរិទ្ធិសីក៏អស់ឱកាសផងដែរត្រឹមតែបង្គ្រប់កិច្ចតែប៉ុណ្ណោះសម្រាប់ថ្ងៃនេះចំណែកឯអូប៉ោសថវិសិតគឺមានឱកាសច្រើនក្នុងការធ្វើទៅកាន់វគ្គពាក់កណ្ដាលប្រាច់ព្រាត់ព្រោះគេធ្លាប់ដួលដៃគូតាមរយៈការសម្លាប់ដូច្នេះហើយបន្ទូររបស់គេគឺមានតែមត្រង់ហ្នឹងហើយកីឡាករថៃកំពុងតែប្រដេញប្រកៀកគ្នាដើម្បីស្វែងរក3អ្នកទៀតហើយសម្រាប់បែកភាពកម្ពុជារបស់យើងគឺមានតែរឿងសំខាន់មួយរួមគត់ដែលអាចមានឱកាសឈ្មោះទៅកាន់វគ្គពាក់កណ្ដាលបែកព្រាត់បានគណៈដែលលោកសវណ្ណឌឿនសរិទ្ធិសីនិងដុនរដ្ឋាអស់ឱកាសទៅហើយបាទបច្ចុប្បន្ននេះគឺរឿងសាភ័ន3ប្រកួតស្ថិតនៅកំពូលតារាងតែម្ដងមាន9ពិន្ទុចំណែកឯនាំខ4ទងប្រសាទបាទតែត្រូវប៉ះជាមួយនឹងរឿងសាភ័ននៅថ្ងៃនេះមាន9ពិន្ទុដូចគ្នាស្ថិតនៅលេខរៀងទី2 O4 សថវិសិតតែកំពុងតែត្រៀមធ្វើការប្រកួតស្ថិតនៅលេខរៀងទី3ណត្តគិតប្រានឈុំផុនស្ថិតនៅលេខរៀងទី4ខណៈដែលវ៉ាមង្គនសិតប៉ាន់ស័កស្ថិតនៅលេខ5តែថតតាំងលេខ5ក៏ប៉ុន្មានតែហ្វាមកនអត់ទាន់អស់កាសទេគឺអូ4ណត្តគិតហ្វាមកននិងនាំខ4ស្ទើរតែបន្ទាត់ដឹងឋានៈជាអ្នកឡើងតែដឹងតែមាន3រូបឡើងហើយនឹងមានម្នាក់ធ្លាក់អូ4សថវិសិតឡប់ជួបជាមួយនឹងសរិទ្ធិសីម្ដងហើយកាលនោះគឺព្រោះសរិទ្ធិសីឲ្យសម្លាប់តាមរយៈការផ្ទាត់ថាគាត់ចូលកបាច់របស់អូកភាចានគឺដូចនេះហើយគាត់ឲ្យលោកស្វាន់ឌឺក្នុងការប្រកួតវល់ជុំនេះចូលចាក់កចឹងដែរប្រិយមិត្តមួយចំនួនតែតែយល់ច្រឡំថាអូកនេះគឺជនជាតិឡាវព្រោះថាកាលទីគាត់ទៅប្រកួតនៅសង្វៀនសេនោះគាត់ដាក់ថាថាវអ៊ុនឡានហើយដាក់ថាឡាវក៏ប៉ុតទៅគឺមិនមែនទេគឺគាត់ជនជាតិថៃបាទនៅខេត្តបូរីរាំប្រទេសថៃមកពីក្លឹបប្រដាល់សថវិសិតដែលមានគ្រូបង្ហាត់លោកណប់ក្រជីបសិតផអេតបាទអូប៉ុននេះគឺចាញ់មួយប្រកួតបាទគឺចាញ់រឿងសុភ័ណ្ឌនៅក្នុងការប្រកួតចុងក្រោយរបស់គេអាហ្នឹងអូប៉ុចាញ់យ៉ាងអស់ចិត្តទៀតតែយ៉ាងណាក៏ដោយគឺគាត់នៅមានឱកាសគាត់នៅមានឱកាសសរិស័យគឺធ្លាប់ចូលរួមលេខ40ក្បាត់គូជួលនេះច្រើនតែអត់សូវជោគជ័យទេពលគឺនៅក្នុងរឿងសុភ័ណ្ឌឆ្នាំ17ម៉ូតូ Honda Dream 2017 iPhone 7លុយសិន10លានរៀលនិងរង្វាន់ជាច្រើនទៀតផងដែរពីចាត់ sponsor ដល់ពេលដែលលោកតាមបែកគ្រូសូមខ្ញុំ sponsor បែកជួយឲ្យលោកតាមទៅមកឯងសម្រាប់បាត់មកជិតទៅទេតាមតែបាត់មកជឿនរ៉ែថែមទៀតផងដូច្នេះខ្ញុំ sponsor កាប់ផ្លែកាសិទឹកនិងក៏ពេញសារទៀតដែរតែបាត់បង់គឺយ៉ាងឆាប់រហ័សយើងមើលអូប៉ោបើសិនជាព្រួលដៃគូឲ្យសម្លាប់ទៀតបាទមានតែមពោះមែនតើក្នុងការឈ្មោះទៅកាន់
លក្ខណៈដែលគាត់ធ្វើថាហ្វាមង្គលអនន្តគៀតសិនតែធ្លាប់ចូលដៃគូឲ្យសន្លប់អត់តែអនន្តបុត្រមួយទេដែលគាត់បីប្រកួតឈ្នះទាំង3មែនប៉ុន្តែគាត់អត់ដែលព្រោះដៃគូឲ្យសន្លប់តែគាត់អត់ដែលចាញ់ចំណែកអូប៉ោហ្វាមង្គលអនន្តគៀតសិនតែចាញ់មិនដាក់មកប្រកួតកូនមួយរបស់អូប៉ោដងហើយចូលវាយស្ដាមរបស់អូប៉ោបុកជង្គង់មួយពេញពោះតែម្ដងទៅបាត់ហើយមួយជង្គង់នេះបាទលោកកញ្ញាដាក់បញ្ឈប់បាត់ហើយមិនអាចបន្តការប្រកួតបានទេមួយជង្គង់នេះគឺបុកចំល្អមែនទែនបាទអូប៉ោគាត់តើសម្រុកទឹកមួយនេះដើម្បីឲ្យគាត់មានឱកាសធានា 100% ដើម្បីឈ្មោះទៅកាន់វគ្គពាក់កណ្ដាលដាច់ព្រាត់ព្រោះថាគិតសន្លប់ហើយគិតទឹកទៀតគិតទឹកហើយបើថាគិតទឹកស្មើនេះគិតទាំង2នាទីក្រុមឡាំដល់ទៀតចូលមកហើយបិទខាងលើភ្លេចមើលពោះខាងក្រោមបាទអពបបុកពេញតែម្ដងបាទចៅក្រុមរបស់យើងនឹងណូតបាទនឹងកាត់ចំណាំនីតិទុកបាទវិនិតិទុកដើម្បីប្រៀបធៀបជាមួយនឹងកលាករផ្សេងទៀតទស្សនវិជនជាទីមេត្រីតាមរយៈការផ្ដួលដៃគូប្រកួតរបស់ខ្លួនសន្លប់នៅក្នុងទឹកទី1ដូច្នេះជ័យជម្នះបានទៅលើកីឡាករបង្គោលឃីវអូប៉ូសតូវីស៊ីបាទអូប៉ូ